ព្រះវិហារចំណាស់អាយុជាង100ឆ្នាំនៃសម្បត្តិបេតិកភណ្ឌជាតិទទួលបានការជួសជុលបន្ទាប់ពីទ្រុឌទ្រោមដំបូលប្រមិត្តទូរទស្សនីកជនអញ្ញាធោជាតិអប្សរាផ្ដើមជួសជុលដំបូលរចនាសម្ព័ន្ធគ្រឿងបង្គុំដំបូលសសរគ្រឹះនៃព្រះវិហារដ៏ចំណាស់មួយដែលមានអាយុកាលជាង100ឆ្នាំក្នុងវត្តដំណាក់នេះបើតាមការចុះផ្សាយរបស់អញ្ញាធោជាតិអប្សរាកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2024អញ្ញាធោជាតិអប្សរាបញ្ជាក់ថាទីអារាមព្រះពុទ្ធសាសនាមួយស្ថិតនៅតាមបណ្ដោយស្ទឹងសៀមរាបក្នុងក្រុងសៀមរាបសំណង់ព្រះវិហារនៃអារាមនេះតាមភស្តុតាងបានចារឹងនៅលើជញ្ជាំងនៃសំណង់ក៏ដូចជាថេរដីកាព្រះគ្រូចៅអធិការបានបញ្ជាក់ពុទ្ធសករាជ2462ដែលអាចជាឆ្នាំនៃការកសាងពុទ្ធសាសនិកជំនាន់មុនបានកសាងឡើងសម្រាប់បូជាដល់ព្រះរតនត្រ័យនៃព្រះពុទ្ធសាសនាដែលក្នុងព្រះវិហារមានព្រះពុទ្ធរូបដ៏ធំមួយព្រះអង្គហៅថាព្រះជីគង់ជាអធិបតីព្រះវិហារត្រូវបានសាងសង់ឡើងនៅលើខឿនមួយជាន់និងមានទទឹង 15.4 ម៉ែត្របណ្ដោយ 37 ម៉ែត្រសង់អំពីបេតុងនិងឈើផងដែរដែលហេតុអាយុកាលនិងបញ្ហាមួយចំនួនទៀតដំបូលនៃព្រះវិហារមានការខូចខាតធ្លុះធ្លាយដោយអន្លើធ្វើឲ្យទឹកជ្រាបចូលដល់ខាងក្នុងព្រះវិហារមិនតែប៉ុណ្ណោះរចនាសម្ព័ន្ធនានាគ្រឿងបង្គុំដំបូលសសរគ្រឹះចាស់មួយចំនួនទ្រុឌទ្រោមពុកផុយដែលតម្រូវឲ្យមានការជួសជុលជាបន្ទាន់ជាហេតុពេលនេះអាជ្ញាធរជាតិអប្សរាបានប្រើប្រាស់ទាំងបច្ចេកទេសនិងថវិកាដើម្បីជួសជុលសំណង់ពិសិដ្ឋមួយនេះដោយគម្រោងជួសជុលបានចាប់ផ្ដើមដំណើរការហើយគម្រោងនឹងបញ្ចប់នៅចុងឆ្នាំ2024ខាងមុខអាជ្ញាធរជាតិអប្សរាថាការជួសជុលនឹងរួមចំណែកថែរក្សាកេរដំណែលនិងតម្លៃគ្រប់យ៉ាងនៃស្ថាបត្យកម្មដ៏ចំណាស់នេះបានបំពេញតួនាទីរបស់ខ្លួនជាបន្តនិងសម្រាប់ពុទ្ធសាសនិកចូលបំពេញបុណ្យកុសលក៏ដូចជាព្រះសង្ឃបំពេញកិច្ចវត្តតទៅ